បាទខ្ញុំបាទហេងថាសវុទ្ធសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ប្រសង់ជាទីសក្ការៈបងប្អូនយុវជនយុវតីដែលមានគំនិតជាតិនិយមហើយដែលកំពុងតែនិយមតាមដានអានព័ត៌មាននៅក្នុង Facebook ជាទីមេត្រីថ្មីថ្មីនេះខ្ញុំបានឃើញរដ្ឋាភិបាលលហ៊ុនសែនបានប្រកាសប្រឡងជ្រើសរើសសិស្សនាយទាហានសកម្មចំនួនទី20ណានាយទាហានជើងគោកចំនួនទី8និងនាយទាហានបន្តវេនចំនួនទី9ចំណុចនេះខ្ញុំមានការចាប់អារម្មណ៍ជាខ្លាំងព្រោះថ្មីថ្មីនេះយើងក៏បានឃើញយួននៅរដ្ឋាភិបាលយួនតែងតែបញ្ជូននាយទាហានខ្មែរខ្លះនិងយួនបង្កប់ខ្លះដើម្បីទៅហាត់រៀននៅប្រទេសយួនដើម្បីធ្វើយ៉ាងណាឲ្យកងទ័ពខេមរៈភូមិន្ទរបស់ខ្មែរច្របូកច្របល់ថ្មីថ្មីនេះការប្រឡងសិស្សនាយទាហានសកម្មចំនួនទី20ដែលធ្វើឡើងនៅមណ្ឌលមួយនៅក្រុងភ្នំពេញហើយដែលលោកហ៊ុនម៉ាណែតខ្លួនឯងបានទៅធ្វើការត្រួតពិនិត្យតាមបន្ទប់នានានេះគឺរឿងល្អមួយដែលខ្ញុំសូមគាំទ្រព្រោះនៅឆ្នាំ1971ខ្ញុំក៏បានធ្លាប់ប្រឡងជានាយទាហានកណ្ដាលទីរងណានៅក្នុងមណ្ឌលមួយនៃទីក្រុងភ្នំពេញគឺសាលាដេជោដំដិនដើម្បីជ្រើសរើសនាយទាហានរងកណ្ដាលទីបាទនៅខាងផ្នែកអេតមេកាណូដែលកាលនោះខ្ញុំបានទៅប្រឡងហើយបានជាប់ចំណាត់នៅក្នុងការរៀបចំខ្លួនដើម្បីធ្វើដំណើរទៅហាត់រៀនវិជាយុទ្ធសាស្ត្រនៅខេត្តបាត់ដំបងក៏ប៉ុន្តែនៅពេលនោះដោយកលតិស័កពុំតម្រូវឲ្យខ្ញុំក៏បានផ្អាកដោយសារខ្ញុំមានការពិសោធន៍ក្នុងជីវិតទាំងនយោបាយទាំងទ័ពព្រៃទាំងទាហាននៅពេលដែលខ្ញុំបានហាត់ជាទាហានចំនួន8ខែខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនយុវជនយុវតីដែលបានស្ម័គ្រចិត្តចូលបម្រើជានាយទាហានសកម្មថានាយទាហានសកម្មមិនមែនជាសេចក្តីប្រាថ្នាអនាគតណាមួយនៅក្នុងបំណងនៃអង្គើពុករលួយនោះទេនាយទាហានសកម្មគឺជាតំណាងរបស់នាយទាហានខ្មែរដែលកើតឡើងក្រោយពីខ្មែរយើងបានឯករាជ្យហើយសិស្សនាយទាហានសកម្មទាំងឡាយដែលបានហាត់រៀនវិជ្ជាយុទ្ធសាស្ត្រនៅឯសាលាចំបាំងប្រកបដោយការពិសោធន៍និងវិជ្ជាយុទ្ធសាស្ត្រយ៉ាងច្រើនបាទណាយ៉ាងស្ទាត់ជំនាញដើម្បីយកមកបម្រើជាតិដែលថ្មីថ្មីនេះខ្ញុំក៏បានឃើញនាយទាហានរបស់រដ្ឋាភិបាលហ៊ុនសែនមានចំនួនទី20ដែលខ្ញុំគ្រាន់តែសូមប្រាប់ក្មួយក្មួយទាំងអស់ថាអ្វីដែលយើងធ្វើជានាយទាហានគឺឈរនៅលើស្មារតីដើម្បីបម្រើជាតិមាតុភូមិមិនមែនដើម្បីបម្រើបកទេបើយើងជានាយទាហានបម្រើបកនោះគឺយើងអាចរួមបានតែមួយចំនួនតែមួយរបបតែប៉ុណ្ណោះប្រសិនបើយើងជានាយទាហាននាយប៉ូលីសបម្រើជាតិយើងនឹងមានគេឈ្មោះហើយនឹងឈរឈ្មោះជានាយទាហានសម្រាប់ជាតិរហូតដល់ទីបញ្ចប់នៅក្នុងការហាត់រៀននាយទាហានក៏វាមិនខុសពីក្បួនចម្បាំងនៅប្រទេសនានាដែលគោរពលទ្ធិប្រជាធិបតេយ្យនោះទេទី1មានរបៀបការហាត់របៀបអក្សរេទី2ការហាត់រៀនសព្វាវុធគឺយើងរៀបចំនៅឲ្យស្គាល់កំភ្លើងគ្រប់យ៉ាងបាទហើយយើងចេះដោះចេះដូរបន្ទាប់មកយើងនឹងរៀនអំពីការរកទិសនិងកលយុទ្ធក្រោយពេលដែលយើងបញ្ចប់ការសិក្សាយើងនឹងចែកនាយទាហានជា2ក្រុមមួយក្រុមជាខ្មាំងមួយក្រុមជាទាហានដើម្បីធ្វើការពិសោធន៍ដោយប្រយុទ្ធគ្នាបាទនៅទីបញ្ចប់យើងនឹងបាត់វគ្គក៏ប៉ុន្តែខ្ញុំគ្រាន់តែសូមសំណូមពរដល់លោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតនៅពេលដែលសិស្សនាយទាហានទាំងអស់គ្រប់ចំនួនហាត់រៀននៅឯសាលាចម្បាំងសូមមេត្តាគិតគូរអំពីរបៀបបាត់អក្សរេកុំប្រើរបៀបប្រៃផ្សាយដោយអាណានិគមចំនួនបារាំងហួសហេតុពេកដែលជាការរំលោភសិទ្ធិមនុស្សហួសហេតុបាទខ្ញុំបានហាត់រៀនវិជាទាហានណាកាលពី15ឆ្នាំមុនដែលខ្ញុំសង្កេតឃើញថាចំណុចខ្លះមានភាពអយុត្តិធម៌និងរំលោភសិទ្ធិមនុស្សដ៏ខ្លាំងក្លាជាពិសេសនៅពេលដែលយើងហាត់រៀនរបៀបបាទអក្សរេណាខ្ញុំជឿជាក់ថាលោកហ៊ុនម៉ាណែតប្រកាសជាយកក្បួនយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកណាទៅបន្តវេនឬក៏ទៅផ្សាយ
ណាឬក៏ទៅបង្ហាត់បង្រៀនពួកនាយទាហានទាំងអស់នោះយករបៀបសហរដ្ឋអាមេរិកជាពិសេសគឺការហាត់រៀនណារបៀបបាត់អកសេរីដែលចំណុចខ្លះនាយទាហានខ្លះបានយកចំណុចរំលោភយ៉ាងច្រើនបាទដែលអ្នកពំដែលហាត់ទាហានពំយល់បាទជាពិសេសគឺគ្រូបង្រៀនរបៀបអកសេរីដែលនៅពេលនោះមានអំពើអយុត្តិធម៌ជាច្រើនពេលដែលយើងចូលហាត់រៀនហើយខ្ញុំក្រំតែសុំសំណូមពរឲ្យលោកហ៊ុនម៉ាណែតកែតម្រង់ខ្លះនៅក្នុងពេលដែលហាត់រៀនបាទកុំប្រើភាពអយុត្តិធម៌ច្រើនពេកដែលធ្វើឲ្យសិស្សនាយទាហានទាំងអស់ថ្ងៃក្រោយនឹងពោពេញទៅដោយភាពអមនុស្សធម៌ព្រោះខ្ញុំដឹងហើយថាដើម្បីហាត់ពុតលុតដំនាយទាហានម្នាក់ឲ្យខ្លាយជានាយទាហានល្អអាចយើងត្រូវតែនៅហាត់រៀនវិជ្ជាយុទ្ធសាស្ត្រជាច្រើនជាពិសេសយុទ្ធសាស្ត្រចម្បាំងជាជាងយុទ្ធសាស្ត្ររបៀបដែលបង្កើតឲ្យមានភាពអយុត្តិធម៌នៅក្នុងគោលគំនិតរបស់នាយទាហានទាំងនោះហើយខ្ញុំគ្រាន់តែសុំសំណូមពរដល់លោកហ៊ុនម៉ាណែតសុំកុំឲ្យយកនាយទាហានសកម្មទាំងនោះធ្វើជាអង្គរៈផ្ទាល់ខ្លួនបាទត្រូវតែបញ្ជូននាយទាហានសកម្មទាំងអស់ណាគ្រប់ចំនួនពីចំនួនទី1រហូតដល់ចំនួនទី19ទៅកាន់កាប់ប៉ុស្តិ៍បញ្ជាការនានានៅតាមទួលដែនខ្មែរសៀមលាវនិងយួនដើម្បីបង្ហាញឥទ្ធិពលឲ្យដូចចំនួនសម្ដេចស៊ីនុគឺក្រោយពេលដែលស្រុកយើងបានឯករាជ្យឧត្តមសេនីយ៍នាយទាហានទាំងឡាយណាដែលបានមានបុណ្យស័ក្តិនៅចំនួនលោកលន់ណុលសុទ្ធតែជាអតីតនាយទាហានចំនួនសម្ដេចស៊ីនុខ្ញុំគ្រាន់តែសូមបញ្ជាក់បងប្អូនជាចុងក្រោយថាច្បាប់ទាហានប្រសិនបើនាយទាហានសកម្មទាំងឡាយឬក៏នាយទាហានមេបញ្ជាការទាំងឡាយណាដែលពុំបានទៅហាត់រៀននៅសាលាចម្បាំងគឺមិនអាចឡើងក្លាយជាឧត្តមសេនីយ៍បានទេលើកលែងតែករណីពិសេសពិសេសខ្លះបាទនាយទាហានសកម្មទាំងអស់មានសិទ្ធិឡើងជាឧត្តមសេនីយ៍ចំណែកឯនាយទាហានណាដែលពុំឆ្លងកាត់ការហាត់រៀននាយទាហាននោះពុំអាចក្លាយជាឧត្តមសេនីយ៍បានឡើយនេះជាច្បាប់អន្តរជាតិមួយដែលលោកហ៊ុនម៉ាណែតគួរតែអនុវត្តហើយខ្ញុំជឿជាក់ថារដ្ឋាភិបាលខ្មែរទៅអនាគតនឹងពោពេញនឹងមាននាយទាហានសកម្មរាប់រយរាប់ពាន់នាក់ដែលបម្រើជាតិមិនមែនបម្រើបកយើងត្រូវតែយកនាយទាហានសកម្មទាំងនោះមកបម្រើជាតិមិនមែនបម្រើបកទេដូច្នេះហើយអំពើពុករលួយនៅក្នុងការប្រឡងឬសិស្សនាយទាហានចំពោះខ្ញុំមិនជាអ្វីទេព្រោះសិស្សនាយទាហានដែលហាត់ទាំងឡាយត្រូវការកាយសម្បទាត្រូវការពិនិត្យសុខភាពណាគ្រប់យ៉ាងទាំងអស់ដូច្នេះយុវជនយុវតីដែលស្ម័គ្រចិត្តចូលធ្វើទាហានមិនអាចចូលដោយការប្រព្រឹត្តអំពើពុករលួយបាននោះទេព្រោះសិស្សនាយទាហានសកម្មយាយគឺត្រូវតែហាត់រៀននៅក្នុងសាលាចម្បាំងយ៉ាងតិចណាស់18ខែណាហើយនៅទីបំផុតដើម្បីឲ្យខ្លាយជានាយទាហាននិងខ្លាយជាឧត្តមសេនីយ៍មួយរូបទៅអនាគតត្រូវបម្រើជាតិយ៉ាងហោចណាស់ក៏ពី20ឆ្នាំឡើងទៅដូច្នេះហើយជាសំណាងហើយដែលលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតជាកូនរបស់លោកហ៊ុនសែនណាទៅតែជាសិស្សនាយទាហាននៅសហរដ្ឋអាមេរិកបានបន្សាក់ជាឧត្តមសេនីយ៍ផ្កាយ3ដែលខ្ញុំជឿជាក់ថាសិស្សនាយទាហានអាមេរិកកាំងឬបរទេសដែលហាត់រៀនជាមួយលោកហ៊ុនម៉ាណែតប្រកាសជាពុំមានវាសនាឡើងជាឧត្តមសេនីយ៍នោះទេដូច្នេះហើយលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតដែលជាឧត្តមសេនីយ៍មួយរូបនៅបានឡើងបំស័កដោយសារតែឪពុកដែលជានាយករដ្ឋមន្ត្រីដែលជាឧត្តមសេនីយ៍ផ្កាយ5គួរតែពង្រឹងកងទ័ពខ្មែរឲ្យមានលក្ខណៈជាតិមិនមែនជាលក្ខណៈបកដើម្បីបម្រើបុគ្គលណាឡើយប្រសិនបើលោកហ៊ុនម៉ាណែតពង្រឹងនិងរៀបចំកែតម្រង់កងទ័ពខ្មែរឲ្យคล้ายជាកងទ័ពជាតិមិនមែនជាកងទ័ពរបស់បកនោះគេឈ្មោះលោកនឹងបានរីកចម្រើនហើយល្បីនៅទីបំផុតគណៈបកណាក៏ដោយឲ្យតែឈ្នះឆ្នោតកាន់កាប់រដ្ឋាភិបាលប្រទេសកម្ពុជានិងគោរពលោកបាទសូមអរគុណសូមជម្រាបលា